ការសេះសម្រាប់ឆ្នាំទី12ប្រចាំថ្ងៃសុខទី1ខែមិនិនាឆ្នាំ2024នេះឆ្នាំជូតសម្រាប់លោកនេះដែលកើតឆ្នាំជូតនាមសັດកណ្ដលធៀបទឹកពងទេវតាប្រុសឫសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជីមច្ចុមថ្ងៃនេះបសិនបើអ្នកបដិញ្ញាចិត្តធ្វើឲ្យមួយចូលកុំស្ទាក់ស្ទើរព្រោះលោកអ្នកនឹងទទួលបានជោគជ័យយ៉ាងល្អប្រសាសនា ថ្ងៃនេះមានអំណោយផលដល់កិច្ចការជាក្រុមដូច្នេះសូមយកចិត្តទុកដាក់គុណន័យបាររបស់មិត្តរួមការងារឬដៃគូអាជីវកម្មទូបីជាយ៉ាងណុក្រីអ្នកអាចទទួលបានអារម្មណ៍ខော့ចិត្តតិចតួចប៉ុន្តែសូមកុំបាក់ទឹកចិត្តព្រោះនេះគឺជាស្ថានភាពដែលអាចកែប្រែបានតាមរជ្ជគំរងផែនការលំអិតនិងអិរិយាបថនៃការសម្ដែងចេញ ឆ្នាំឆ្លៅសម្រាប់ ਲੋ កអ្នកដែលមានកំណើតឆ្នាំឆ្លៅនាមសតគោធាតុដីពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងគពុត្រដេតរិស័យថ្ងៃនេះផ្សារភ្ជាប់ទៅនឹងព្រឹត្តិការជោគជ័យដែលគួរឲ្យចាប់អារម្មណ៍អ្នកនឹងទទួលបានអារម្មណ៍រីករាយចំពោះការប្រះបដិឡូឡូឡូនៅក្នុងជីវិតនេះពេលនេះចូលដល់ឈ្មោះទៅរកគោដៅដែលអ្នកបានគ្រងតុក ពីព្រោះការងារនោះគឺជាការងារដែលអាចទទួលបានផលយ៉ាងប្រសើរក៏ប៉ុន្តែសូមកំតុបចិត្តនិងអារម្មណ៍ខ្លួនជ្រុលហួសហេតុពេកចោលចងចាំថាការពិភាក្សាផ្ដោតប្ដូរគណិតយោបល់នៅក្នុងក្រុមឬជាមួយដៃគូជំនួញអាចជួយបញ្ជាបញ្ហាឬការខាត់បងបានឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណត់ឆ្នាំខាលនាមសតក្លាធៀបជើពងយាស្រី ឫសៃបោះលុះអ្នកនៅក្នុងថ្ងៃនេះស្រុតចុះចូលប្រយ័តប្រែងគ្រប់ទិដ្ឋភាពការងារនិងគំនិតដំណောင်းជាមួយសមាជិកនៅក្នុងក្រុមការងារទាំងមូលជាពិសេសសម្រាប់អាជីវករចូលរក្សាភាពទុនพลន់រស់រាយរាក់ទាក់ព្រមទាំងអនុគ្រោះផងដែរប្រសិនបើអ្នកហើយធ្វើបាននូវរឿងធំនិងคลายទៅជារឿងតូចដែលมันធ្វើឲ្យប៉ះពាល់ដល់តិនផលការងារគន់្ងោ បសិនបើលោកអ្នកមានអារម្មណ៍ធុញទ្រាន់ចំពោះការងារដែលកំពុងតែមាននៅក្នុងដៃសូមដកក្លៀរចេញបន្តិចហើយពិនិត្យរោគភិបខ្វះចន្លោះដែល layout ការផ្លាស់ប្រដូការងារគឺទាន់អាចធ្វើទៅបានឆ្នាំថោះសម្រាប់លោកអ្នកដែលមានកំណត់ឆ្នាំថោះនាមសតទុនសាយធាតឈើពងមនុស្សស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងពួរត្រដែតអ្នកមានធមពុលខ្ពស់ ដើម្បីធ្វើកិច្ចការផ្សេងៗដោយច umn ុកចិត្តនិងបញ្ឈប់បញ្ហាគ្រប់យ៉ាងដែលអាចកើតមាននៅក្នុងពេលនេះក្រៅពីនេះនៅយោងតាមទៅលើលក្ខតិបនៃគម្រិតយោបល់ល្អដែលអ្នកមាននៅក្នុងពេលនេះគឺលោកអ្នកអាចនឹងដោះស្រាយរឿងធំតូចដោយបានកើតឡើងដោយជោគជ័យចំពោះផ្នែកហេរិរញ្ញវត្ថុវិញ លោកអ្នកកំពុងតែកាន់សញ្ញាណទ្រពមហាសាលនៅក្នុងដៃដូច្នេះសូមធ្វើយ៉ាងណាកុំឲ្យឱកាសបាត់បង់ដ៏ងាយឆ្នាំរងសម្រាប់លោកអ្នកដែលមានគំនិតឆ្នាំរងនាមសតនាកធិតនីកពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាបំផុតសម្រាប់កិច្ចការងារនានារបស់លោកអ្នកគឺដំណើរទៅដោយមានភាពជោគជ័យ នឹងគ្មានផលរំខានអ្វីគួរឲ្យកត់សង្កត់នោះទេលោកអ្នកក៏អាចទទួលបានដំណឹងល្អចំពោះការងារដែលបានខិតខំប្រឹងប្រែងកន្លងមកផងដែរនៅវេលានេះបើអ្នកគិតចង់ធ្វើអ្វីមួយសូមកុំស្ទាក់ស្ទើរជ្រាបទៅមុខជាដរាប ទោះក្នុងកលតិសណៈក៏ដោយសម្រាប់លោកអ្នករកស៊ីជួយតោចូលប្រជាតភិសំដីបន្តិចរក្សាខ្លួននឹងគណិតប្រាជ្ញាកុំចំណាយទៅលើការងារដែលមិនសូវស័កសម្មនឹងអ្នកឬដែលអ្នកមិនប្រកបឆ្នាំមកសាញ់សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមកសាញ់នាមសកពុធាតភ្លើងពងទេវតាប្រ ឫសៃរបស់អហ្លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះកិច្ចការងារនិងអាជីវកម្មរបស់លោកអ្នកហាក់ប្រទះទៅនឹងភាពរអរអួលដោយមិនរំពឹងទុកចំណែកបញ្ហាទូចតាចិច្រើនអាចនឹងកើតឡើងដែលបណ្ដាលឲ្យលទ្ធផលនៃកិច្ចការរបស់អ្នកមិនអាចទទួលបានលទ្ធផលធំដុំនេះពេនេះសូមយកចិត្តទុកដាក់ នៅក្នុងការគ្រប់គ្រងស្ថានភាពជាពិសេសសម្រាប់អ្នកប្រកបកម្មធារិកាត្រូវប្រຈັດប្រចាយក្នុងការគ្រប់គ្រងទិដ្ឋភាពកាងារនិងទំនាក់តំណែងក្នុងការិយាល័យប្រសិនបើអាចគួរតែចៃរំលែកការទទួលខុសត្រូវខ្លះទៅមិត្តរួមកាងាររបស់អ្នក ឆ្នាំមមីសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមីនាមស័ក្តិសេះធៀតភ្លើងពងទេវតាស្រីឫសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងគូត្រដែតរកកិច្ចការងារនានារបស់លោកអ្នកដំណើរការទៅយ៉ាងល្អប្រសើរណាស់ព្រមទាំងគៀមផលរំខានអ្វីនោះឡើយដូច្នេះសូមលោកអ្នកប្រើប្រាស់ឱកាសនេះ ទៀងយកផលឲ្យបានល្អបំផុតលោកនេះក៏អាចទទួលបានដំណែងចំពោះការធ្វើដំណើរទស្សនកិច្ចនិងការពិភាក្សាឬការងារធំដុំផងដែរនៅក្នុងពេលនេះដូច្នេះសោមត្រៀមគម្រោងការចំពោះកលតិសៈខ្លះដែលអ្នកទទួលអរំពិបាកនៅក្នុងការដោះស្រាយលើមុខរបស់ការងារចូលកុំផ្លិចសោមជំនួយពីមនុស្សទុកចិត្តឆ្នាំមម៉ែសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមម៉ែនាមសັດបពែធាតនីសពងទេវតាស្រី ព្រះសីទ្ធិប្អោះលោកនេះនៅក្នុងថ្ងៃនេះគឺល្អជាមកជុំរកកិច្ចការងារនិងអាជីវកម្មមានសកម្មភាពមមាញឹកនិងតតួបានផលជាទីគាប់ចិត្តពេលវេលាសម្ងងរបស់អ្នកមានពេញមួយថ្ងៃប៉ុន្តែសម្ងងនេះតកតងទៅនឹងតង្វើនៃការឆ្លើយតបរបស់អ្នកចំពោះស្ថានភាពដែលអាចកើតមានឡើងហេតុដូច្នេះសូមរក្សាគំនិតនិងការឆ្លើយតបរបស់អ្នកគួរតែត្រូវចំណាយពេលវេលាឲ្យបានមកច្បាស់ ស ोम គមយកកាងារច្រើនពេកនៅក្នុងពេលតែមួយដាក់ចោលកាងារខ្លះទើបប្រសើរឆ្នាំវកសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំវកនាមសត្វស្វាធាត់ដែកពង្យៈប្រុសឫស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះសរតជកាងារនឹងមករបអជីវកម្មរបស់លោកអ្នក ហមិន្សំប្រកបដោយការបពងប្រាថ្នាឬគុណដែលអ្នកបានបោះចេញទៅនោះទេក៏ប៉ុន្តែសូមកំទួនបាក់ទឹកចិត្តប្រសិនបើអ្វីៗដែលអ្នកកំពុងធ្វើមិនទាន់ឆ្លើយតបទៅនឹងបំណងប្រាថ្នាសូមព្យាយាមនិងចំណាយពេលវេលាបន្ថែមទៀតសិនលោកអ្នកគួរតែកិត្តគួររកជ្រកថ្មីសម្លឹងមើលបញ្ហានិងដោះស្រាយដោយភាពឆ្លាតវៃ នេះអាចទទួលគំនិតជីវផលនានាបានតែត្រូវកឹតគូឲ្យបានវែងឆ្ងាយមុនសម្រាប់ជឿជាក់ឆ្នាំប្រកាសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំប្រកានាមសັດមនចែធាតុដែកពងយៈប្រុសឫស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងពោត្រដែតកិច្ចការងារនានារបស់លោកអ្នកនឹងទទួលបានជោគជ័យយ៉ាងគបប្រសើរ ដ o ជ្នេះសូមក៏មានការភ័យខ្លាចសូមសម្រេចចិត្តធ្វើអ្វីដែលអ្នកបានគ្រោងទុកក៏ប៉ុន្តែសូមលោកអ្នកកុំធ្វើការផ្លាស់ប្ដូរអ្វីឡើយប្រសិនបើអ្នកមិនមានកម្រងច្បាស់លាស់ឬមិនຕົកចិត្ត ចម្ពោះសញ្ញាហេរិញវត្ថុគឺស្ថិតនៅលើកន្លងផ្លូវរបស់អ្នកដូច្នេះអ្នកអាចនឹងទទួលបានប្រកាកជាច្រើននៅក្នុងពេលអនាគតដ៏ខ្លីនេះបន្ថែមពីនេះទៀតបើសិនបើអ្នកទទួលបានឱកាសដើម្បីកែប្រែកំហុសពីអតីតចូលធ្វើវាភ្លាម ឆ្នាំចសម្រាប់លោកអ្នកដែលមានកម្មាឆ្នាំចនាមសច្ចកែធាដីពងយៈស្រីឫស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមច្ចុមអ្នកមានឱកាសច្រើនដើម្បីទទួលបានផលពីការងារនិងមុខជំនួញដូច្នេះសូមមានភាររហួនកុំអោយឱកាសល្អសម្រាប់ការងាររបស់អ្នកកន្លងផុតទៅ ស وم ជាវាងការជជែក বৈ ញែកឬសម្បីទៅទូការណែនាំពីមនុស្សនៅជុំវិញខ្លួននៅក្នុងពេលនេះបសិនបាអ្នកគ្មានទំនុកចិត្តពីព្រោះហេតុការណានាអាចកើតឡើងដោយមានការគ្រោះទុកបសិនបាអ្នកខ្លាចការលួចបន្លំឬនយាយពីបច្ច័យបញ្ចើសូមរក្សាភាពស្ងប់ស្ងៀមនិងគួរចំណាយពេលវេលាកត់គូឲ្យបានមកចត់ឆ្នាំកុលសម្រាប់លោកអ្នកដែលមានកំណត់ឆ្នាំកុល នាមសត្វជ្រូកធាតឹកកំពងមនុស្សឫសីរបស់អស់ ਲੋ កអ្នកនៅក្នុងថ្ងៃនេះគឺលោកជាមជ្ឈមមករបរអាជីវកម្មនិងកិច្ចការងារនានារបស់អ្នកដំណើរការទៅដោយរលូននិងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មនុស្សជួយខ្លួនក៏ប៉ុន្តែសូមរក្សាការងារចាស់ដែលអ្នកកំពុងដំណើរការសិនពីព្រោះការងារថ្មីមិនទាន់អាចកំណត់ទិសដៅបានច្បាស់លាស់នៅឡើយទេ បសិនបើអ្នកសម្រាប់ចិត្តច្បចចិញនោះលោកអ្នកត្រូវត្រៀមគម្រោងផែនការឲ្យបានល្អអន់ដោយរួមទាំងវិធីសាស្ត្រដោះស្រាយបញ្ហាផងដែរសូមរក្សាដំណេកទំនង់ល្អជានិចដើម្បីរក្សាតលរយៈភាពកិច្ចការងាររបស់អ្នក